រូបដាក់ស៊ុំរូបភាពវាមានតើដូចជាអត់មានផ្កាទេមានតើពណ៌ឥឡូវមកយើងយករូបថតណាមួយមកមកយករូបនេះនេះសាប៊ីណាវាធម្មតាវាអញ្ចឹងថ្ងៃយើងអាចកំណត់ស៊ុំវាថ្ងៃយកម៉ូតអីអញ្ចឹងអូម៉ាយកនេះសុំវានឹងពណ៌ខ្មៅយើងចង់បានពណ៌ខ្មៅយើងអាចនេះ picture border ណាហើយដាក់ពណ៌វាមើលដាក់អូកៅអីហ្នឹងដូចជាគ្មានទេមានតែ style ផ្លែហើយមើលដាក់ចំពោះមានតែចំពោះ border តាមនេះនេះមាន page border ហ្នឹងដាក់បាននេះដាក់រូបការរូបអីអូខេមានតែចាំងពីបានតែតំព័ររូបភាពពីបានតែសុំធម្មតាធម្មតាប៉ណ្ណា